ព័ត៌មានបរទេសផ្សាយប្រងព្រឹត្តពីការបដិញ្ញាតស៊ូរបស់ក្មេងប្រុសកាក់សវណ្ណឆៃដើម្បីយុត្តិធម៌សង្គមកម្ពុជាដាក់ឲ្យដំណើរការកម្មវិធីភាពជាដៃគូមេគង្គអូស្ត្រាលីមកតកិច្ចចាប់បានអ្នកទោស3នាក់ក្នុងចំណោម7នាក់ដែលបានរត់គេចខ្លួនពីពន្ធនាគារខេត្តស្ទឹងត្រែងសមត្ថកិច្ចខេត្តបរសៃលូអន្តរាគមដោះលែងបុគ្គលិក3នាក់ដែលបានចាញ់បោកធ្វើការឲ្យបានលបាយអនឡាញចិនរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាងជាទីមេត្រីសហរដ្ឋអាមេរិកនៅថ្ងៃទី10ខែវិច្ឆិកាប្រកាសដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់កម្ពុជា២រូបជុំវិញការប្រព្រឹត្តអំពើពុករលួយពាក់ព័ន្ធនឹងគម្រោងសាងសង់និងកែលម្អកំពង់ផែកងទ័ពជើងទឹករៀមនៅក្រុងព្រះសីហនុជាមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាទាំងពីររូបនោះរួមមាននាយឧត្តមថ្នីចៅភិរុនដែលមានតួនាទីជាអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងនាយឧត្តមនាវីទាវិញដែលមានតួនាទីជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងទឹកជាក្រសួងរដ្ឋាភិបាលអាមេរិកប្រកាសនៅថ្ងៃទី10ខែវិច្ឆិកាថាការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ខ្លួនបានដាក់ទណ្ឌកម្មលើមន្ត្រីយោធាកម្ពុជាជាន់ខ្ពស់ទាំងពីររូបនេះដោយសារតែពួកគេបានប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរនៅកម្ពុជាចាការដាក់ទណ្ឌកម្មនេះរួមមានការបង្កកទ្រព្យសម្បត្តិដែលពួកគេអាចមាននៅសហរដ្ឋអាមេរិកនិងការរដ្ឋបិទទឹកថាការមិនឲ្យពួកគេនិងសមាជិកក្រុមគ្រួសារសាច់ញាតិបង្កាត់របស់ពួកគេអាចធ្វើដំណើរមកជន់ដីសហរដ្ឋអាមេរិកបានចាតនកម្មនេះក៏ហាមប្រាមមិនឲ្យជនជាតិឬក៏ក្រុមហ៊ុនអាមេរិកទាំងអស់រកស៊ីធ្វើប្រតិបត្តិការសាច់ប្រាក់ពាក់ព័ន្ធដោយផ្ទាល់ឬប្រយោលជាមួយបុគ្គលកម្ពុជាទាំងពីររូបនេះឡើយជាការដាក់ទណ្ឌកម្មនេះធ្វើឡើងដោយផ្អែកតាមច្បាប់ Global Magnitsky Act របស់សហរដ្ឋអាមេរិកប្រឆាំងនឹងជនទាំងឡាយណាដែលបានរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងប្រព្រឹត្តអំពើពុករលួយនៅទូទាំងសកលលោកបើតាមក្រសួងការបរទេសអាមេរិកក្រៅតែពីលោកចៅភិរុននិងលោកទាវិញសមាជិកក្រុមគ្រួសាររបស់ពួកគេរួមមានកូនប្រុសបង្កើតរបស់ចៅភិរុនគឺលោកចៅភិរិទ្ធនិងលោកចៅពលៈជាប្រពន្ធរបស់លោកទាវិញគឺអ្នកស្រីកាន់ចន្ទ្រានិងកូនស្រីរបស់លោកទាវិញអ្នកស្រីទាលក្ខណានិងកូនប្រុសគឺលោកទាសុខាចាពួកគេទាំងនេះត្រូវបានរដ្ឋបတ်ទឹកថាការមិនអោយធ្វើដំណើរមកជន់ដីសហរដ្ឋអាមេរិកនោះឡើយកត្រឹមម៉ោងផ្សាយនេះវិទ្យុអស៊ីសេរីមិនអាចតកតងแนะនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានแนะនាំពាក្យក្រសួងការបរទេសលោកកុយគួងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់និងแนะនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដើម្បីសុំប្រតិកម្មជាមួយរឿងនេះបានដល់ហើយទេដោយសារតែពួកលោកមិនលើកទូរស័ព្ទកាលពីយប់ថ្ងៃទី10ឈានចូលព្រឹកថ្ងៃទី11ខែវិច្ឆិកាជាប្រធានការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសនៃក្រសួងរដ្ឋាភិបាលជាតិអាមេរិកអ្នកស្រី Andrea Gaki ថ្លែងក្នុងសេចក្តីប្រកាសព័ត៌មានថាសហរដ្ឋអាមេរិកនឹងមិនឈរអោបដៃនៅសង្ងំស្គៀមស្របពេលដែលមន្ត្រីប្រពត្តអំពើពុករលួយកំពុងទទួលបានផលប្រយោជន៍ដោយផ្ទាល់ក្នុងពេលដែលប្រជាពលរដ្ឋកម្ពុជាគឺជាអ្នកខាតបង់ជាអ្នកស្រីបន្តថារដ្ឋបាលរបស់លោកប្រធានាធិបតី Joe Biden នឹងបន្តបដោតអធិភាពលើការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនិងធ្វើការដោយមិនរុញរាដើម្បីលើកកម្ពស់ឲ្យមានការទទួលខុសត្រូវចាប់តាមក្រសួងរដ្ឋាភិបាលជាតិរបស់អាមេរិកនៅឆ្នាំ2020និងឆ្នាំ2021លោកចៅភិរុនបានរួមគំនិតកេងចំណេញពីសកម្មភាពពាក់ព័ន្ធនឹងការសាងសង់និងកែលម្អបរិវេណនិងអគារកំពង់ផែកងទ័ពជើងទឹករៀមចាប់បន្ថែមលើនេះទៀតលោកចៅភិរុនលោកទាវិញនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាដទៃទៀតក៏ទំនងជាបានរួមគំនិតគ្នំគ្នាបំពោងថ្លៃដើមនៃការសាងសង់និងកែលម្អបរិវេណនិងអគារនៅកំពង់ផែកងទ័ពជើងទឹករៀមហើយពួកគេបានទទួលផលប្រយោជន៍ដោយផ្ទាល់ពីគម្រោងទាំងនោះជាក្រសួងរដ្ឋាភិបាលអាមេរិកបានដឹងថាលោកទាវិញនិងលោកចៅភិរុនមានគម្រោងការចែកលុយគ្នាពីថវិកាដែលពួកគេបានកេងប្រវ័ញ្ចយកពីគម្រោងការលំអកំពង់ផែកងទ័ពជើងទឹករៀមក
กระทรวงรัฐนาการเกียรติอเมริกกุมบัญชาการทางการដាក់តន្តកម្មនេះគឺជាសារមួយបង្ហាញឲ្យឃើញពីកិច្ចប្រឹងប្រែងជាបន្តបន្ទាប់របស់រដ្ឋាភិបាលអាមេរិកក្នុងការដាក់តន្តកម្មធ្ងន់ធ្ងរប្រឆាំងនឹងបុគ្គលទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធក្នុងការប្រព្រឹត្តអំពើពុករលួយនៅកម្ពុជានិងនៅទូទាំងសកលលោក ដែលឡែកក្រសួងការបរទេសអាមេរិកវិញគូបញ្ជាក់ថាការដាក់តន្តកម្មនេះគឺជាការបញ្ជាក់ឡើងវិញនៃការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកក្នុងការផ្តល់ការគាំទ្រដល់ប្រជារដ្ឋកម្ពុជានិងបំណងប្រាថ្នារបស់ពួកគេដើម្បីឲ្យមាននៅអនាគតមួយប្រកបដោយសន្តិភាពវិបុលភាពលទ្ធិប្រជាធិបតេយ្យនិងសមភាព ការសហរដ្ឋអាមេរិកឆ្លើយជាមួយបរតកម្ពុជាគ្រប់រូបដែលធ្វើការដើម្បីលើកកម្ពស់ឲ្យមានកំណែតម្រង់នានាក្រសួងការបរទេសអាមេរិកសន្យាថានឹងបន្តប្រើប្រាស់នៅរាល់សិទ្ធិអំណាចដែលខ្លួនមានទាំងអស់ដើម្បីចូលរួមលើកកម្ពស់ឲ្យមានការទទួលខុសត្រូវចំពោះបុគ្គលប្រព្រឹត្តអំពើពុករលួយនៅក្នុងតំបន់និងនៅសកលលោក ចាក់ក្រុមខែវិជ្ជាឆ្នាំ2021នេះមន្ត្រីជាន់ខ្ពស់និងមេឈ្មោះក្រាក់ក្រាក់នៃរបបលោកហ៊ុនសែនសរុបទាំងអស់5នាក់បានទទួលរងតនកម្មបង្កក់ទ្រព្យសម្បត្តិនិងរដ្ឋបិតតថាការពីសហរដ្ឋអាមេរិកចាក់ក្រៅទៅពីលោកចៅភិរុននិងលោកទាវវិញលោកហ៊ីងប៊ុនហៀងដែលជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈរបស់លោកហ៊ុនសែនលោកគុនគឹមដែលជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងលោកត្រីភិបដែល
ងដោយរដ្ឋអំណាចចិនឈ្មោះ UDG ដែលកំពុងអនុវត្តគម្រោងអភិវឌ្ឍខ្នាតយក្សនៅតំបន់តារាសាគរក្នុងខេត្តកោះកុងចូលនៅនាងជាទីមេត្រីសាព័ត៌មានបរទេសបានចុះផ្សាយប្រងព្រឹត្តអំពីក្មេងប្រុសកសវណ្ណឆៃដែលមានជំងឺខ្សោយបញ្ញាស្មារតីអូទីសឹមដែលទើបតឡាការដោះលែងកាលពីថ្ងៃទី10ខែវិច្ឆិកាម្សិលមិញបន្ទាប់ពីបានជាប់ពន្ធនាគារ75ខែដោយសារតែការបង្ខំសារតាមបណ្ដាញសង្គម Telegram ចាប់រដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសារព័ត៌មានជាភាសាអង់គ្លេសបានដាក់ចំណងជើងធំធំថាក្មេងប្រុសខ្មែរដែលមានជំងឺខ្សោយបញ្ញាស្មារតីឬក៏អូទីសឹមជាប់ពន្ធនាគារដោយសារតែការបង្ហោះសារតាមប្រព័ន្ធ Telegram នោះបានបដិញ្ញាបន្តតស៊ូតទៅទៀតការបន្តតស៊ូនេះគឺសំដៅទៅលើសម្ដីរបស់ក្មេងប្រុសកសវណ្ណឆៃដែលគ្រាន់តែចេញពីពន្ធនាគារភ្លាមលើកដៃស្ដាំទៅលើរួចស្រែកខ្លាំងខ្លាំងថាចេះយកកម្ពុជារួចហើយគាត់បានបដិញ្ញានៅចំពោះមុខអ្នកសារព័ត៌មានថាគាត់ចេញពីពន្ធនាគារនិងមានសេរីភាពដូច្នេះគាត់នឹងបន្តការតស៊ូដើម្បីឲ្យអ្នកស្នេហាជាតិនាំគ្នាជួយជាតិសាររបស់ក្មេងប្រុសកសវណ្ណឆៃត្រូវបានទីភ្នាក់ងារសារព័ត៌មាន AP និង AFP ចុះផ្សាយនិងផ្សាយបន្តប្រងព្រឹត្តដោយសារព័ត៌មានបរទេសជាច្រើនទៀតមានដូចជាសារព័ត៌មានសង្ហបុរី The Straits Times សារព័ត៌មានឥណ្ឌា The Indian Express និងសារព័ត៌មានអាមេរិកមានជាអាចដូចជា The Washington Post Bloomberg ABC News និង Newsweek ជាដើមក្មេងប្រុសកសវណ្ណឆៃត្រូវសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែវិច្ឆិកាកាត់ទោសឲ្យជាប់ពន្ធនាគារ8ខែពីបទញុះញង់និងបទប្រមាថមន្ត្រីរាជការសាធារណៈក៏ប៉ុន្តែតុលាការបានសម្រេចឲ្យក្មេងប្រុសរូបនេះអនុវត្តទោសនៅក្នុងពន្ធនាគាររយៈពេល4ខែកន្លះតម្រឹមឲ្យត្រឹមរយៈពេលដែលគាត់បានជាប់ពន្ធនាគារតាំងតពីថ្ងៃចាប់ឃុំខ្លួននោះទោសនៅសាលផ្សេងទៀតត្រូវបានព្យួរនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់ក្មេងប្រុសកសវណ្ណឆៃទាំងអាត្រៀតនៅយប់ថ្ងៃទី25ខែមិថុនាដោយចោទថាយុវជនរូបនេះជេរប្រមាថមេដឹកនាំរដ្ឋាភិបាលនៅក្នុងក្រុមបណ្ដាញសង្គម Telegram ក្មេងប្រុសកសវណ្ណឆៃគឺជាកូនប្រុសរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិនៅរាជធានីភ្នំពេញលោកកកុម្ភាដែលកំពុងជាប់ឃុំពីបទរួមគំនិតក្បត់និងបទញុះញង់លោកជាប់នៅពន្ធនាគារព្រៃសរឬម.1សារព័ត៌មានដដែលបានចុះផ្សាយបន្ថែមថាក្មេងប្រុសកសវណ្ណឆៃបដិញ្ញាតស៊ូដើម្បីសេរីភាពរបស់ឪពុកដែលកំពុងតែជាប់ឃុំតាំងតែពីខែឧសភាឆ្នាំ2020នោះស្របពេលដែលសារព័ត៌មានបរទេសចាប់អារម្មណ៍អំពីរឿងនេះកាលពីថ្ងៃទី10ខែវិច្ឆិកានោះមានសារព័ត៌មាននៅក្នុងស្រុកជាភាសាខ្មែរតិចតួចប៉ុណ្ណោះដែលចុះផ្សាយដែរ
នៅក្នុងនោះមានសារព័ត៌មាន VOD ខ្មែរដែលចុះផ្សាយបដោតលើម្ដាយរបស់ក្មេងប្រុសនេះគឺអ្នកស្រីព្រំច័ន្ទថាដែលស្នើសុំឲ្យតុលាការទម្លាក់ចោលរាល់បទចោទប្រកាន់ទាំងស្រុងមកលើកូនប្រុសរបស់លោកស្រីលោកស្រីអំពាវនាវឲ្យអាជ្ញាធរឈប់ធ្វើទុកបុកម្នេញលើកូនលោកស្រីតទៅទៀតនិងជាពិសេសឈប់គំរាមកំហែងគ្រួសារលោកស្រីដែលកំពុងតែរស់នៅក្នុងភាពភ័យខ្លាចនៃការតាមយាយីឥតស្រាក់ស្រាននេះសារព័ត៌មានដដាលនេះក៏បានបង្ហោះរូបថតមួយចំនួនដែលបង្ហាញស្នាមរបួសដំបៅរលួយពេញជើងរបស់ក្មេងប្រុសកាក់សវណ្ណឆៃដោយអមជាមួយនឹងសម្ដីរបស់ក្មេងប្រុសនេះថាគាត់រស់នៅក្នុងពន្ធនាគារមានការលំបាកនិងដំបៅរមាស់ជាដើមសារព័ត៌មាននេះបន្តថាក្មេងប្រុសកាក់សវណ្ណឆៃឆ្លើយទៅកាន់សំណួរអ្នកសារព័ត៌មានដោយអារម្មណ៍ភ្លឹកភ្លឹកមិននឹងណនឹងឆ្លើយទៅមុខទៅក្រោយជាមួយរឿងនេះមជ្ឈមណ្ឌលព័ត៌មានស្ត្រីបានចុះផ្សាយដែរអំពីកង្វល់របស់ម្ដាយក្មេងប្រុសនេះអំពីសុខភាពរបស់កាក់សុវណ្ណឆៃការចាប់ក្មេងប្រុសកាក់សុវណ្ណឆៃដែលមានជំងឺខ្សោយបញ្ញាស្មារតីឬក៏អូទីសឹមដាក់ពន្ធនាគារបែបនេះរងការរិះគន់ជុំទិសពីស្ថាប័នសិទ្ធិមនុស្សអន្តរជាតិនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅប្រទេសកម្ពុជាផងខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចារលោកនាងជាទីមេត្រីតាក់ទងនឹងកូនប្រុសសកម្មជនបពប្រឆាំងគឺកុមារកសវណ្ណឆៃនេះដែលត្រូវបានដោះលែងពីពន្ធនាគារកាលពីម្សិលមិញមន្ត្រីសង្គមស៊ីវិលជំរុញទៅតុលាការថាគួរតែទម្លាក់ចោលការចោទប្រកាន់លើកុមារកសវណ្ណឆៃនេះទាំងស្រុងចារលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ព័ត៌មាននេះសកម្មជនគណបកប្រឆាំងរួមទាំងម្ដាយផងបានទៅទទួលកសវណ្ណឆៃនៅមុខពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី10មិថុនាគណៈកម្មការដើម្បីជោគជ័យយើងត្រូវតែខំខែរក្សាជួយការពារមាតុភូមិឲ្យបានគង់វង្សក្រោយពីជាប់ពន្ធនាគាររយៈពេល4ខែ15ថ្ងៃកាក់សវណ្ណឆៃមានទឹកមុខស្លេកស្លាំងនិងខ្លួនប្រានពោពេញដោយស្នាមកន្ទួលរមាស់ម្ដាយរបស់យុវជនកាក់សវណ្ណឆៃគឺលោកស្រីព្រំច័ន្ទថានិយាយថាទោះជាពេលនេះលោកស្រីបានជួបមកកូនប្រុសវិញក្តីប៉ុន្តែលោកស្រីខ្លោចចិត្តអនិតកូនប្រុសដែលមានសភាពទ្រុឌទ្រោមខុសពីប្រក្រតីយើងជាម្ដាយដល់ពេលឃើញកូនលះលួយអស់ចឹងខ្ទុះអញ្ចឹងសួរថាយើងចិញ្ចឹមកូនដោយថាថែគាត់ថ្នមគាត់ជាមួយសមោចវាមួយអុយប៉ះផងហើយមកធ្វើបាបកូនខ្ញុំអញ្ចឹងវាប្រហែលនឹងជាងពលពតទី2ទៀតកាក់សវណ្ណឆៃអាយុ17ឆ្នាំនិងមានជំងឺខ្សោយបញ្ញាស្មារតីអូទីសឹមនិយាយទាំងសម្ដីរដាក់រដប់ថាតឡាការចាប់ខ្លួននឹងចាប់ប្រកាន់លើរូបលោកគឺជារឿងអយុត្តិធម៌សវណ្ណឆៃរំលឹកថាការជាប់ពន្ធនាគារបណ្ដាលឲ្យកើតកន្ទួលរមាស់ពិបាករស់នៅនិងធ្វើឲ្យគេងមិនលក់នេះទៅអយុត្តិធម៌ណាស់ខ្ញុំគេចាប់ខ្ញុំតាំងពីថ្ងៃ24កើតខែ6ហ្នឹងខ្ញុំស្នងពរឲ្យបងប្អូនជួយរំជើបខ្មែរទាំងអស់ហើយខ្ញុំក៏សូមឲ្យបងប្អូននឹងជួបតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងពុទ្ធពរតែពួនប្រកាសចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោកអួងវុធាកាលពីថ្ងៃទី1ខែវិច្ឆិកាបានប្រកាសសាលក្រមដាក់ទោសក្មេងប្រុសកាក់សវណ្ណឆៃឲ្យជាប់ពន្ធនាគារ8ខែពីបទញុះញង់និងបទប្រមាថមន្ត្រីរាជការសាធារណៈប៉ុន្តែចៅក្រមរូបនេះបានសម្រេចឲ្យកាក់សវណ្ណឆៃអនុវត្តទោសជាប់ពន្ធនាគាររយៈពេល4ខែកន្លះដោយទោសនៅសល់ផ្សេងទៀតត្រូវផ្ជួរម្ដាយរបស់កាក់សវណ្ណឆៃគឺលោកស្រីព្រំច័ន្ទថាឲ្យដឹងថាតុលាការផ្ជួរទោសកាក់សវណ្ណឆៃនេះគឺលោកស្រីត្រូវជូនកូនទៅបង្ហាញមុខនៅរៀងរាល់ពេលតុលាការកោះហៅលោកស្រីបន្ថែមថាកាក់សវណ្ណឆៃក៏ត្រូវផ្ដល់ដំណឹងទៅតុលាការពីសកម្មភាពផ្ទាល់ខ្លួននានាដែរដូចជាត្រូវសុំការអនុញ្ញាតចំពោះការផ្លាស់ប្ដូរអាសយដ្ឋានការចង់ចាកចេញពីប្រទេសជាដើមលោកស្រីបញ្ជាក់ថាក្រោយពេលតុលាការដោះលែងកាក់សវណ្ណឆៃមកដល់ផ្ទះក្រុមចារកម្មបានតាមដានលោកស្រីនិងកូនជាប់រហូតអញ្ចឹងហើយបានប្រជាពលរដ្ឋអស់ថ្ងៃនេះមិនសន្តិភាពដោយសារត្រឿងតុលាការនិងរដ្ឋាភិបាលទាំងស្រុងហើយជាពិសេសគឺវិជ្ជាសាស្ត្រនៃនយោបាយជាពិសេសលើកពីគ្រួសារខ្ញុំប្តីក៏ចុកពុកកូនក៏ចុកពុកក៏ធ្វើទុកបុកម្នេញគ្រួសារមុខទឹកធ្វើទុកអូននេះប្រពន្ធដូចជាខ្ញុំជុំវិញនឹងការលើកឡើងរបស់លោកស្រីព្រំច័ន្ទថាបែបនេះអ្នកនាំពាក្យនគរបាលរាជធានីភ្នំពេញលោកសានសុកសេហាបានបដិសេធថាសមត្ថកិច្ចមិនបានតាមដានឃ្លាំមើលគ្រួសារលោកស្រីព្រំច័ន្ទថានោះទេលោកអះអាងថានេះគឺជាការទម្លាក់កំហុសលើសមត្ថកិច្ចការដែលគាត់ធ្វើអ្វីមួយខ្ញុំគិតថាគាត់គួរតែគិតយ៉ាងណាឲ្យបានគ្រប់ជ្រុងជ្រោយលើការងារនោះដែរមិនមែនស្អីតិចទម្លាក់កំហុសមកលើអ្នកនេះអ្នកនោះធម្មតានៅលើដងផ្លូវសំណឹងគាត់មានសិទ្ធិសេរីភាពក្នុងការជិះទៅវិញទៅមកដោយតែគ្នានឹងទោះបីជាបែបនេះក្តីអ្នកនាំពាក្យសមាគមអាតហុកលោកសង្សានករណាលើកឡើងថាមតិជាតិអន្តរជាតិតែងតែទទូចឲ្យដោះលែងស្មីប្រុសកាក់សវណ្ណឆៃលោកបន្តថាទោះជាតុលាការដោះលែងហើយក្តីប៉ុន្តែតុលាការមិនបានផ្ដល់សិទ្ធិសេរីភាពពេញលេញដល់កុមារារូបនេះឡើយ
លោកសង្សានករណីស្នើទៅតុលាការគួរតែទម្លាក់ចោលការចាប់ប្រកាន់លើកាក់សវណ្ណឆៃទម្លាក់ចោលនៅបទចោតប្រកាន់ដែរដើម្បីផ្ដល់នៅសេរីភាពទៅដល់កុមាររូបនឹងដើម្បីឲ្យគាត់អាចធ្វើការរស់នៅក្នុងសង្គមគ្រួសាររបស់គាត់នឹងដោយពុំមានការភ័យខ្លាចក្នុងការធ្វើសកម្មភាពអីផ្សេងៗដែលពាក់ព័ន្ធទៅនឹងជីវភាពរស់នៅក្នុងគ្រួសាររបស់ពួកគាត់នឹងបាទទាក់ទងនឹងការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលបែបនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយដើម្បីសំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី10ខែវិច្ឆិកានគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកាក់សវណ្ណឆៃទាំងយុវអាធ្រាត្រកាលពីយប់ថ្ងៃទី25ខែមិថុនាដែលចោទថាយុវជនរូបនេះជេរប្រមាថមេដឹកនាំរដ្ឋាភិបាលក្នុងក្រុមបណ្ដាញសង្គម Telegram ចំណែកឪពុករបស់កាក់សវណ្ណឆៃវិញជាសមាជិកក្រុមរក្សាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិរាជធានីភ្នំពេញគឺលោកកាក់កំភៀកំពុងជាប់ពន្ធនាគារប្រិសរម1នៅឡាយទេលោកកាក់កំភៀជាប់ចោទពីបទរំលោភក្បត់និងញុះញង់រយៈពេលចុងក្រោយនេះតុលាការបានដោះលែងសកម្មជនបរិស្ថាននិងសកម្មជនគណបកប្រឆាំងមួយចំនួនដោយអ្នកខ្លះបានអនុវត្តទោសនៅពន្ធនាគារគ្រប់ចំនួននិងអ្នកខ្លះទៀតត្រូវបានតុលាការដោះលែងហើយទោសនៅសល់ត្រូវព្យួរតែទៅនឹងបញ្ហានេះក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សអះអាងថាតុលាការរបបលហ៊ុនសែននៅតែបាត់សិទ្ធិសេរីភាពសកម្មជនគណបកប្រឆាំងសកម្មជនសង្គមនិងបរិស្ថានទាំងនេះដដាលទោះបីជាដោះលែងហើយក៏ដោយខ្ញុំទីនសាការីយ៉ាអសិនសេរីប្រធានីវ៉ាស៊ីនតោនចាត់លោកអ្នកនាងជាទីមេត្រីតកតងនឹងការចាប់បញ្ជូនសកម្មជនគណបកសង្គ្រោះជាតិ2នាក់ត្រឡប់ទៅកម្ពុជាវិញនេះវិទ្យុអសិនសេរីនៅមិនទាន់អាចសាកសួរព័ត៌មានបន្ថែមពីអាជ្ញាធរថៃបាននៅឡើយទេកាលពីថ្ងៃទី10ខែវិច្ឆិកាម្សិលមិញចាកការពិថ្ងៃទី9ខែវិច្ឆិកាអនុប្រធានការិយាល័យប៉ូលីសអន្តរប្រវេសន៍ថៃលោកប៉ាត់ពំពីប៉ាត់សាចាប៉ាន់បានប្រាប់វិទ្យុអសីស្រីបណ្ណានុថាសមត្ថកិច្ចប៉ូលីសថៃពុំទទួលបានព័ត៌មានរបស់អ្នកដែលត្រូវចាប់ខ្លួននោះទេនៅពេលដែលអ្នកយកព័ត៌មានទាំងនោះចោទសួរពីករណីបាត់ខ្លួនលោកវឿនវាសនានិងលោកវឿងសំណាងកាលពីថ្ងៃទី8ខែវិច្ឆិកាចាន់លោកអ្នកស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលនិងមន្ត្រីជាន់ខ្ពស់បកប្រឆាំងជំរុញឲ្យស្ថាប័នតុលាការពន្លឿននីតិវិធីគ្រប់ដំណាក់កាលតាមសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌នៅជាមួយគ្នានេះពួកគេក៏បានស្នើដល់អាជ្ញាធរពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអមជាមួយនឹងភស្តុតាងរឹងមាំមុននឹងសម្រេចចាត់ប្រកាន់បរិបទណាម្នាក់ដើម្បីកុំឲ្យមានភាពអយុត្តិធម៌កើតឡើងចំពោះពួកគាត់ចាននេះគឺជាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជំនាញព័ត៌មាននេះអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សសង្កេតឃើញថាមកដល់ពេលនេះសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌ស្ដីពីការពលឿននីតិវិធីរោគយុត្តិធម៌និងកាត់បន្ថយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារមិនទាន់ត្រូវបានអនុវត្តឲ្យមានប្រសិទ្ធភាពនៅឡើយទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាសេចក្តីណែនាំឬវិធានការរបស់រដ្ឋាភិបាលតាក់ទងនឹងការពន្យល់នីតិវិធីរោគយុត្តិធម៌និងដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារតម្រូវឲ្យមានការអនុវត្តជាក់ស្ដែងទើបមានប្រសិទ្ធភាពលោករិះគន់ថាភាពយឺតយ៉ាវនៃសំណុំរឿងនិងបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារដែលអូសបន្លាយមកដល់ពេលបច្ចុប្បន្ននេះគឺដោយសារតែមានតែការណែនាំប៉ុន្តែខ្វះការអនុវត្តបើសិនជាយើងមានឆន្ទៈក្នុងការអនុវត្តឲ្យបានល្អអាហ្នឹងភាពជោគជ័យវាអាចនឹងមានហើយអាហ្នឹងវាអាស្រ័យទៅលើការអនុវត្តទេពីព្រោះសេចក្តីណែនាំហ្នឹងគឺមានអស់ហើយនៅក្នុងក្រមព្រំតាន់គ្រាន់តែយើងមិនបានអនុវត្តទេប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលនេះធ្វើឡើងក្រោយពេលក្រសួងយុត្តិធម៌កាលពីថ្ងៃទី25ខែតុលាបានចេញសេចក្តីណែនាំជាថ្មីម្ដងទៀតដល់ប្រធានសាលាដំបងរាជធានីខេត្តស្ដីពីគោលការណ៍ដែលត្រូវអនុវត្តក្នុងដំណាក់កាលអัยការដំណាក់កាលស៊ើបសួរនិងដំណាក់កាលជំនុំជម្រះសម្រាប់យុត្តិនីការដោះស្រាយការកកស្ទះសំណុំរឿងនៅតាមតុលាការខេត្តក្រុងក្នុងដំណាក់កាលអัยការក្រសួងណែនាំដល់អัยការអមសាលាដំបងរាជធានីខេត្តទាំងអស់យកចិត្តទុកដាក់ក្នុងការផ្ដល់អតិភិបប្រើវិធីចោតប្រក័ណ្ឌចំពោះបាត់មជ្ឈិមតាមរយៈការបញ្ជូនទៅជំនុំជម្រះដោយផ្ទាល់ឬការបង្ហាញខ្លួនភ្លាមផ្អែកតាមអង្គហេតុលក្ខខណ្ឌនិងនីតិវិធីដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌរីឯក្នុងដំណាក់កាលស៊ើបសួរវិញក្រសួងណែនាំដល់ចៅក្រមស៊ើបសួរឲ្យពន្យល់នីតិវិធីស៊ើបសួរគោរពគោលការណ៍សេរីភាពជាចម្បងនិងគោលការណ៍សន្មតទុកជាមុនថាគ្មានទោសក្នុងន័យនេះក្រសួងណែនាំឲ្យចៅក្រមស៊ើបសួរជ្រើសរើសយកការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការ
ជំនួសឲ្យការឃុំខ្លួនបណ្ដោះអាសន្នចំពោះបទមិនឆឹមដែលមិនមានភាពស្មុគស្មាញនិងមិនធ្ងន់ធ្ងរក្នុងដំណាក់កាលជំនុំជម្រះវិញក្រសួងយុត្តិធម៌ណែនាំដល់តុលាការឲ្យពន្លឿនសវនកម្មនិងចេញសាលក្រមឲ្យបានឆាប់រហ័សទន្ទឹមនេះក្រសួងលើកទឹកចិត្តដល់តុលាការឲ្យប្រើរបបផ្ជួសទោសជាពិសេសការផ្ជួសទោសសាកល្បងឲ្យអស់លទ្ធភាពនិងឲ្យបានទូលំទូលាយចំពោះបទមិនឆឹមដែលមិនមានភាពស្មុគស្មាញនិងមិនធ្ងន់ធ្ងរដើម្បីផ្ដន់ទាទោសជនជាប់ចោតវិទ្យុអាស៊ីសេរីមិនអាចតកតងแนะនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនដើម្បីសាកសួររឿងនេះបន្ថែមបានទេនៅថ្ងៃទី10ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលទោះជាយ៉ាងណារដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកកៅរិទ្ធបានលើកឡើងនៅក្នុងសេចក្តីណែនាំនោះថារយៈពេល1ឆ្នាំមកនេះសាលាដំបងរាជធានីខេត្តបានចូលរួមអនុវត្តដោយយកចិត្តទុកដាក់ចំពោះគោលការណ៍ណែនាំទាំងនោះលោកអះអាងទៀតថាសំណុំរឿងព្រមទានចូលថ្មីជាច្រើនត្រូវបានຈັດការឆាប់រហ័សនិងបានចូលរួមចំណែកកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារបានមួយកម្រិតផងដែរប៉ុន្តែលោកមិនបានបញ្ជាក់ពីតួលេខលម្អិតនោះឡើយអ្នកជាប់ឃុំក្នុងពន្ធនាគារនៅកម្ពុជាមានចំនួនជិត 40,000 នាក់នេះជាចំនួនដ៏ច្រើនលើសលប់ពីព្រោះពន្ធនាគារនៅកម្ពុជាត្រូវគេប៉ាន់ប្រមាណថាអាចផ្ទុកមនុស្សបានត្រឹមជាង 26,000 នាក់ប៉ុណ្ណោះបញ្ហាពន្ធនាគារចង្អៀតណែននេះជាកង្វល់រួមរបស់ក្រុមអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិរួមទាំងក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប៉ុន្តែរដ្ឋាភិបាលមិនទាន់បានដោះស្រាយឲ្យមានប្រសិទ្ធភាពនៅឡើយទេមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលធ្លាប់ជាប់ឃុំជាង2ឆ្នាំក្នុងសំណុំរឿងនយោបាយគឺលោកអ៊ុំសំអានថ្លែងថាពន្ធនាគារពិតជាមានសភាពចង្អៀតណែនខ្លាំងដែលតម្រូវឲ្យមានការដោះស្រាយជាបន្ទាន់លោកយល់ថាសេចក្តីណែនាំរបស់ក្រសួងយុត្តិធម៌គឺជារឿងល្អប្រសិនបើមានការអនុវត្តដោយត្រឹមត្រូវប៉ុន្តែក្នុងពេលជាមួយគ្នានេះលោកយល់ថាវាក៏អាចជាអាវុធមុខពីរក្នុងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ពលរដ្ឋដែរជាឧទាហរណ៍សំណុំរឿងយុវជនខ្មែរថាវរៈនិងមេដាធម្មជាតិជាដើមរដ្ឋាភិបាលលោកសែនគាត់កាត់តម្រឹមឲ្យពួកគាត់ហ្នឹងបាននៅក្រៅឃុំជារឿងល្អយើងសូមស្វាគមន៍ក៏ប៉ុន្តែតឡាការគួរទម្លាក់ចោលការចោតប្រកាន់ផងដែរពួកការភ្ជួរទោសហ្នឹងធ្វើឲ្យគាត់មិនអាចធ្វើសកម្មភាពនយោបាយឬក៏សកម្មភាពការពារបរិស្ថានឲ្យបានទៀតហ្នឹងយើងឃើញការនៅរដ្ឋបတ်សិទ្ធិសេរីភាពរបស់គាត់នៅពេលដែលដើរក្រោមការត្រួតពិនិត្យរបស់តឡាការថ្មីថ្មីនេះតឡាការក្រុងភ្នំពេញបានអនុវត្តរបបជួទោសជាបន្តបន្ទាប់លើសកម្មជនមេដាធម្មជាតិក្រមយុវជនខ្មែរថាវរៈអ្នកតវ៉ាទាមទារយុត្តិធម៌សង្គមនិងសកម្មជនគណបកសង្គ្រោះជាតិតុលាការបានឃុំខ្លួនពួកគេនៅក្នុងពន្ធនាគារជាង1ឆ្នាំហើយក្រោយមកបានប្រកាសសាលក្រមផ្ដន្ទាទោសដោយជួទោសដែលនៅសេសសល់ជាងនេះទៅទៀតតុលាការបានដាក់ពួកគេឲ្យស្ថិតក្រោមការត្រួតពិនិត្យរយៈពេល2ទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យពួកគេបន្តបាត់បង់សិទ្ធិសេរីភាពអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើយ៉ាងទទូចដល់អាជ្ញាធរថាមុននឹងចោទប្រកាន់ពលរដ្ឋណាម្នាក់ត្រូវមានអង្គហេតុនិងភស្តុតាងឲ្យបានគ្រប់គ្រាន់ពីព្រោះកន្លងមកសកម្មជនបរិស្ថានសង្គមនិងសកម្មជននយោបាយច្រើនតែរងការចោទប្រកាន់ដោយអយុត្តិធម៌តាំងពីដំបូងនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាវិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចាំលោកអ្នកស្ដាប់ជាទីមេត្រីតកតងនឹងការតាមចាប់អ្នកទោសដែលហែកគុករត់គេចខ្លួននៅឯខេត្តស្ទឹងត្រែងនៅវិញអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់សារព័ត៌មានក្នុងស្រុកកាលពីម្សិលមិញថាសមត្ថកិច្ចចម្រុះចាប់បានអ្នកទោសដែលបានរត់គេចខ្លួនចំនួន3នាក់បានមកវិញនិងកំពុងបន្តតាមចាប់អ្នកទោស4នាក់ថែមទៀត
ចាសសមត្ថកិច្ចចាប់អ្នកទោសពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនទាំង3អ្នកនោះនៅក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងសារព័ត៌មាននៅក្នុងខេត្តស្ទឹងត្រែងរាយការណ៍ថាសមត្ថកិច្ចចាប់អ្នកទោសម្នាក់បានកាលពីយប់ថ្ងៃទី9ខែវិច្ឆិកានិង2អ្នកទៀតនៅល្ងាចថ្ងៃទី10ខែវិច្ឆិកាក្នុងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបានប្រកាសកាលពីម៉ោង3ទៀបភ្លឺថ្ងៃទី8ខែវិច្ឆិកាថាមានអ្នកទោស7នាក់បានវាយទម្លាយជញ្ជាំងគុកដោយប្រើប្រដាប់ខួងដែកត្រសេះកំណាត់ឈើនិងមានខ្នើយភួយដើម្បីទប់មិនឲ្យឮសំឡេងខ្លាំងរួចក៏នាំគ្នារត់គេចខ្លួនតែម្ដងពន្ធនាគារខេត្តស្ទឹងត្រែងធ្លាប់មានអ្នកទោស5នាក់ដែលបានលួចរត់គេចខ្លួនកាលពីឆ្នាំ2018ក៏ប៉ុន្តែសមត្ថកិច្ចបានដេញចាប់អ្នកទោសទាំងនោះបានមកវិញជាលោកអ្នកស្ដាប់ជាទីមេត្រីសមត្ថកិច្ចខេត្តបរសេះអនុអន្តរាគមបុគ្គលិក3នាក់ដែលក្រុមហ៊ុនបានលបែងអនឡាញរបស់ចិននៅខេត្តបរសេះអនុបានបង្ខាំងទុកឲ្យមានត្រីភាពឡើងវិញសាច់ញាតិជនរងគ្រោះនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកហេងបានប្រាប់វិទ្យុស៊ីសេរីដោយក្លែងថាបងប្អូនរបស់លោក3នាក់ដែលបានចាញ់បោកទៅធ្វើការឲ្យក្រុមហ៊ុនចិនគ្មានស្លាកយីហោនោះត្រូវបានអាជ្ញាធរសមត្ថកិច្ចខេត្តបរសេះអនុចុះអន្តរាគមន៍ចេញពីអាគារបម្រើការងារនោះកាលពីថ្ងៃទី6ខែវិច្ឆិកាចាលោកសំដែងការរាយដែលសាច់ញាតិរបស់លោកមានសុខភាពពេលនេះគឺប្អូនប្រុសប្អូនស្រីខ្ញុំគឺគាត់បានចេញវិញហើយគាត់ចេញវិញតាំងពីថ្ងៃទី6អាជ្ញាធរបានចុះជួយគាត់អរគុណខាងអាជ្ញាធរដែលគាត់បានជួយដឹកដៃដឹកជើងជួយប្អូនប្រុសប្អូនស្រីខ្ញុំបានដែលបានចេញវិញឲ្យមានសេរីភាពកាលពីថ្ងៃទី1ខែវិច្ឆិកាសាច់ញាតិអ្នកទាំង3បានដាក់ពាក្យប្តឹងទៅសមត្ថកិច្ចខេត្តបរសេះអនុឲ្យជួយអន្តរាគមន៍យកមនុស្ស3នាក់ក្នុងចំណោមមនុស្សជាច្រើនអ្នកទៀតដែលមានទាំងជនជាតិវៀតណាមនិងភូមាផងមានឈ្មោះហងលីលីហងទីទីនិងងួនជឹមដែលកំពុងចាញ់បោកធ្វើការឲ្យបន្លំបែងអនឡាញចិននៅក្នុងទីតាំងអគារមួយកន្លែងស្ថិតនៅក្នុងភូមិមួយសង្កាត់3ក្រុងបរសេះអនុសាច់ញាតិជនរងគ្រោះធ្លាប់ផ្ដល់សម្ភារឲ្យដឹងថាបងប្អូនរបស់គាត់ត្រូវបានថៅកែចិនលក់ពីកន្លែងមួយទៅកន្លែងមួយតាំងតែពីខែសីហាមកដោយមិនបានផ្ដល់ប្រាក់ឈ្នួលតាមការសន្យាក្នុងមួយខែចំនួន $1,000 ទេហើយថែមទាំងបង្ខាំងទុកបណ្ដោយចេញក្រៅអាគារនិងបង្ខំឲ្យធ្វើការទាំងឈឺហើយបើសិនជាចង់ឈប់ពីការងារនេះត្រូវតែបង់ប្រាក់សងក្រុមហ៊ុននោះក្នុងម្នាក់ថ្លៃ$3,500ទៅបានរួចខ្លួនលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ។ពជាកសិករមួយចំនួននាំគ្នាបោះបង់មុខរបរធ្វើស្រែប្រាំងនៅឆ្នាំនេះដោយសារតែបញ្ហាតម្លៃជីថ្នាំសម្រាប់សត្វល្អិតហើយនឹងសាំងឡើងថ្លៃខ្លាំង។តើពួកគេមានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលឲ្យជួយពួកគេ។ចាសសេចក្តីរាយការណ៍ផ្ទាល់អំពីរឿងនេះលោកអ្នកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះ។ចាសសូមអរគុណ។ចាលោកអ្នកស្ដាប់ទៅទីមេត្រីអ្នកខ្លំមើលព្រៃឈើអះអាងថាមូលហេតុដែលធ្វើឲ្យព្រៃឈើបាត់បង់ច្រើនគឺបណ្ដាលមកពីរដ្ឋាភិបាលអសមត្ថភាពក្នុងកិច្ចការពារព្រៃឈើគឺពុំមែនមកពីប្រជាពលរដ្ឋកាប់ឈើដើម្បីសង់លំនៅឋាននោះឡើយចាពួកគេសង្កេតឃើញថាមូលហេតុចម្បងមួយទៀតដែលធ្វើឲ្យព្រៃឈើងាយរងគ្រោះដោយសារតែមន្ត្រីរដ្ឋាភិបាលប្រព្រឹត្តអំពើពុករលួយហើយរដ្ឋាភិបាលនៅតែមិនព្រមដោះស្រាយជាលោកមេដិតមានសេចក្តីរាយការណ៍ពីរឿងនេះពីរដ្ឋធានី Washington សកម្មជនការពារព្រៃឈើបន្តទាមទាររដ្ឋាភិបាលផ្តល់ដំណោះស្រាយចំពោះវិបត្តិព្រៃឈើជាបន្ទាន់ដើម្បីសង្គ្រោះធនធានធម្មជាតិដែលនៅសេសសល់ឱ្យបានគង់វង្សពួកគេមើលឃើញថារដ្ឋាភិបាលផ្តល់សិទ្ធិឲ្យក្រសួងបរិស្ថានការពារដែនជម្រកសត្វព្រៃឡង់និងព្រៃអភិរក្សដទៃទៀតក៏ប៉ុន្តែបែរជាមិនយកចិត្តទុកដាក់ក្នុងការតាមដាននិងពង្រឹងការអនុវត្តច្បាប់ព្រៃឈើឱ្យមានប្រសិទ្ធភាពនោះទេផ្ទុយទៅវិញក្រសួងបរិស្ថាននៅតែបន្តបិទបាំងអំពីឧក្រិដ្ឋកម្មព្រៃឈើនៅក្នុងដែនជម្រកសត្វព្រៃឡង់និងព្រៃអភិរក្សផ្សេងទៀតតាមរយៈការបំបិទសិទ្ធិពលរដ្ឋមិនឲ្យចូលល្បាតព្រៃជាដើមសកម្មជនការពារព្រៃឈើលោកហេងស្រស់ប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី10ខែវិច្ឆិកាថាមូលហេតុសំខាន់មួយដែលធ្វើឲ្យព្រៃឈើបន្តបាត់បង់ជាបន្តបន្ទាប់នោះគឺដោយសារតែរដ្ឋាភិបាលគ្មានឆន្ទៈនៅក្នុងការការពារអភិរក្សធនធានធម្មជាតិហើយសម្លឹងឃើញតែចំណូលបានមកពីអាជីវកម្មឈើតាមរយៈការធ្វើពាណិជ្ជកម្មឧស្សាហកម្មឈើនិងការនាំចេញឈើទៅក្រៅប្រទេសជាដើម
ការកំសោយការអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលហើយបើសិនជាយើងមើលពីទាំងអស់នោះវាអាចនឹងជាប់ពាក់ព័ន្ធនឹងអំពើពុករលួយជាមួយនឹងមន្ត្រីរបស់រាជរដ្ឋាភិបាលក្នុងការរត់ពន្ធឈើក្នុងការរកស៊ីកម្លាំងព្រៃឈើនៅក្នុងប្រទេសកម្ពុជានឹងសកម្មជនការពារព្រៃឈើរូបនេះបន្ថែមថាក្រុមអង្គការមួយចំនួនជាឈ្មោះរកស៊ីឈើធំធំនិងជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមិនត្រឹមតែគ្មានចំណាត់ការផ្លូវច្បាប់ណាមួយពីអាជ្ញាធរមានសមត្ថកិច្ចនោះទេគឺរដ្ឋាភិបាលតែងតែចេញមុខជួយការពារអ្នកជួញឈើខុសច្បាប់របស់ក្រុមអង្គការនិងក្រុមហ៊ុនឯកជនមួយចំនួនលោកបញ្ជាក់ថាវិធានការបង្ក្រាបបទល្មើសព្រៃឈើកន្លងទៅទោះតែមានបទបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបសមត្ថកិច្ចហ៊ានអនុវត្តច្បាប់ទៅលើក្រុមហ៊ុនឯកជននិងក្រុមអង្គការខិលខូចទាំងនោះលោកថាប្រការនេះហើយដែលធ្វើឲ្យវិបត្តិព្រៃឈើនៅកម្ពុជានៅតែគ្មានដំណោះស្រាយវិសុសីស្រីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភត្រាបាននៅឡើយទេនៅថ្ងៃទី10ខែវិច្ឆិកាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកក៏ប៉ុន្តែកាលពីថ្ងៃទី8ខែវិច្ឆិកាលោកហ៊ុនសែនបានស្ដីបន្ទោសពលរដ្ឋនិងក្រុមអ្នកដែលរិះគន់លោករឿងបាត់បង់ព្រៃឈើថានាំគ្នាទៅទាញឈើដើម្បីសាងសង់ផ្ទះសម្បែងហើយលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាទម្លាក់កំហុសមកលើលោកទៅវិញមេដឹកនាំរបបឯកបក្សរុងនេះបានព្រមានថានឹងរុះរើផ្ទះរបស់ពលរដ្ឋទាំងអស់ដែលបានសាងសង់ក្រោយឆ្នាំ1979ដើម្បីប្រមូលឈើដែលបានបាត់បង់មកវិញឥឡូវដើម្បីប្រមូលឈើមកវិញវាយកំទេចផ្ទះចោលទាំងអស់អាណាកោសាងក្រោយឆ្នាំ79វាយយកទាំងអស់ព្រោះឈើវានៅក្នុងផ្ទះអ្នកទាំងនោះទ្វារបង្អួចស្អីស្អីនោះនៅក្នុងផ្ទះហ្នឹងម្នាក់ម្នាក់នាំគ្នាជេរទៅហ៊ុនសែនអស់ឈើបដាល់គេកាប់ឈើវាអាណាបដាល់ទេប៉ុន្តែវាឈើទៅគេត្រូវកាប់អានេះកាប់តិចទៅអានោះកាប់តិចទៅជុំវិញរឿងរ៉ាវនេះសកម្មជនព្រៃឡង់លោកហ៊ឿនសុភីបសង្កេតឃើញថាថ្នាក់ដឹកនាំរដ្ឋតែងតែសន្យារាប់មិនអស់បដិញ្ញាការពារព្រៃឈើឲ្យបានគង់វង្សក៏ប៉ុន្តែมันបានអនុវត្តដោយតាមការសន្យានោះទេគឺឃើញតែប្រើលេសឆ្លើយដោះសារគេចវេះពីការទទួលខុសត្រូវដដែលដដែលលោកថារដ្ឋាភិបាលបន្តរារាំងក្រុមអ្នកស្រឡាញ់ភូកទ្របជាតិមិនឲ្យចូលល្បាតព្រៃដែលគឺជាកំហុសដ៏ធំមួយធ្វើឲ្យព្រៃឈើងាយនឹងរងគ្រោះហើយមន្ត្រីបរិស្ថានងាយស្រួលនឹងក្នុងការលាក់បាំងព័ត៌មានពីឧក្រិដ្ឋកម្មព្រៃឈើនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនជាទូទៅឆ្លាស់ទាំងស្រុងបានន័យថាក្រសួងបរិស្ថានកំពុងតែបិទបាំងនៅសកម្មភាពនៃការកាប់បំផ្លាញព្រៃឈើជាច្រើនករណីហើយរបាយការណ៍ឬថារបាយការណ៍ទាំងអស់គឺសព្វសងតែជាល្អប៉ុន្តែបើយើងក៏លេខទៅមើលនៅក្នុងតំបន់អភិរក្សនៅក្នុងតំបន់ការពារវិញគឺវាមិនមានកន្លែងណាមួយដែលល្អដូចរបាយការណ៍នោះទេខ្ញុំមើលឃើញថាមន្ត្រីទាំងអស់នោះគឺអសមត្ថភាពកាលពីចុងខែសីហាសហព័ន្ធកូរ៉េដើម្បីចលនាបរិស្ថានបានចេញផ្សាយរបាយការណ៍ពិស្ដារមួយរកឃើញថាព្រៃសហគមន៍ចំនួន13នៅក្នុងចំណោមព្រៃសហគមន៍ចំនួន14កន្លែងនៅក្នុងឃុំទំរីងស្រុកសណ្ដានខេត្តកំពង់ធំជាប់ដែនជម្រកសត្វព្រៃឡង់បានបាត់បង់ព្រៃឈើប្រមាណ 37% នៅក្នុងរយៈពេល6ឆ្នាំចុងក្រោយនេះការរកឃើញនេះគឺផ្អែកតាមទិន្នន័យផ្ការណបផ្ដល់ដោយសាកលវិទ្យាល័យ Maryland នៃសហរដ្ឋអាមេរិកដែលបានរកឃើញថាទំហំព្រៃឈើនៅកម្ពុជាបានថយចុះជាង 56,000 ហិកតានៅក្នុងឆ្នាំ2015ហើយបានបាត់បង់ព្រៃជាង 15,000 ហិកតាទៀតនៅឆ្នាំ2020ខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនិងជាទីមេត្រីនៅឯខេត្តព្រះវិហារនៅវិញពជាសហគមន៍ចាត់ប្រកាន់ជំទប់ទី2ឃុំត្រយ៉ាងលោកឌីបូថាបានខົບខិតជាមួយក្រុមឈ្មួញលក់ដីព្រៃអភិរក្សអស់រាប់រយហិកតាប៉ុន្តែអាជ្ញាធរឃុំរូបនេះបានច្រានចោលការចោតប្រកាន់នេះជាបរតនៅឃុំស្រយ៉ង់ស្រុកគូលែនអំពីនាវឲ្យអាជ្ញាធរខេត្តព្រះវិហារស៊ើបអង្កេតសកម្មភាពឈូសឆាយដីព្រៃអភិរក្សអស់ជាច្រើនហិកតាស្ថិតនៅចំណុចភ្នំព្រួលនៃដែនជម្រកសត្វព្រៃភ្នំថ្នោតការលើកឡើងនេះក្រោយដែលប្រជាសហគមន៍ថ្មីថ្មីនេះបានប្រទះឃើញគ្រឿងចាក់ជាច្រើនគ្រឿងនិងកម្មករជាច្រើនអ្នកប្រើរណារយន្តអារំលំដើមឈើធំធំដើម្បីរៀនយកដីព្រៃធ្វើជាកម្មសិទ្ធិអស់ជាច្រើនហិកតានៅរយៈពេលជាង1ខែចុងក្រោយនេះជនជាតិដើមភាគតិចគួយរស់នៅភូមិស្រយ៉ង់ខាងត្បូងលោកតបរ៉ាន់ប្រាប់វត្ថុអសីស្រីនៅថ្ងៃទី10ខែវិច្ឆិកាថាអាជ្ញាធរឃុំរូបនេះបានចុះហត្ថលេខាផ្ទេរសិទ្ធិទៅឲ្យក្រុមឈ្មួញជាច្រើនអ្នកប៉ះចំដីព្រៃអភិរក្សប្រមាណជា200ហិកតាហើយនឹងត្រៀមឈូសឆាយទាំងអស់លើពីនេះក្នុងពេលដែលអាជ្ញាធរឃុំរូបនេះចេញលិខិតផ្ទេរសិទ្ធិដីធ្លីសកម្មភាពឈូសឆាយដីព្រៃកាន់តែកម្រើកខ្លាំងអស់50ហិកតាដោយគ្មានមន្ត្រីបរិស្ថានចុះមកអនុវត្តច្បាប់នោះឡើយ
លោកបន្ថែមថាប្រជាសហគមន៍បានរកឃើញឯកសារមិនប្រក្រតីមួយចំនួនដែលអាជ្ញាធរឃុំរូបនេះបានធ្វើលិខិតផ្ទេរសិទ្ធមានហត្ថលេខានិងបោះត្រាឃុំដើម្បីប្រកល់ដីព្រៃអភិរក្សទ្រង់ទ្រាយធំនេះទៅឲ្យក្រុមឈ្មួញឈូសឆាយពីរយឯមានអាមលឿនដៃហ្នឹងនៅក្បែរក្បែរហ្នឹងគឺគេចាប់អាមលឿនដៃមួយសាយបានគេចាប់បានឈូសអញ្ចឹងហ៎បើកាប់តែកាប់ដៃហ្នឹងគេចាប់បានហ្នឹងហើយគេចាប់ដៃហ្នឹងគឺទីជួលជាអ្នកស្រុកអ្នកភូមិអញ្ចឹងក្នុងមហាហាសម្បើមហាសម្បើមអញ្ចឹងដើម្បីឲ្យគ្រូសិនអញ្ចឹងណាឆ្លើយតបការចាប់ប្រកាន់នេះជំទប់ទី2ឃុំស្រយ៉ង់លោកឌីបូបដិសេធថាលោកមិនបានចុះហត្ថលេខាផ្ទេរសិទ្ធក្នុងទំហំដីព្រៃអស់រាប់រយហិកតាដូច្នេះឡើយប៉ុន្តែលោកទទួលស្គាល់ថាបានចុះហត្ថលេខាផ្ទេរសិទ្ធទៅឲ្យប្រជាពលរដ្ឋក្រីក្រ5គ្រួសារក្នុងទំហំដីជាង10ហិកតាប៉ុណ្ណោះគឺតាមសំណើរបស់ប្រជាពលរដ្ឋក្រីក្រដើម្បីធ្វើកសិកម្មដាំដំឡូងចិញ្ចឹមជីវិតលោកក៏បានបញ្ជាក់ថាដីដែលលោកចុះហត្ថលេខានោះគឺជាដីចំការរបស់ប្រជាពលរដ្ឋពុំមែនដីព្រៃដែលស្ថិតក្នុងដែនអភិរក្សរបស់ក្រសួងបរិស្ថាននោះឡើយបាទមិនមានទីកាពេទ្យទេតែកន្លែងអាតំបន់ណាទៅរយតាមានទេបើខ្ញុំធ្វើ4 5ហាក់មានជាពលរដ្ឋគាត់ដោះដូរគាត់ខ្វះខាតគាត់ឲ្យយើងមកទេពីឈ្មោះមួយទៅឈ្មោះមួយនោះ4 5ហាក់មែនបាទដីនេះគឺដីគេខានធ្វើណាបាទគេខានធ្វើយូរហើយជាពលរដ្ឋគឺថាគ្នាអត់ទៅគេធ្វើអាឆ្លាក់ដាំដលង4 5ហាក់ទៅដល់ពេលគេចុះគេលក់ឲ្យទៅបងប្អូនមួយទៀតទៅមន្ត្រីសម្រាប់ជំនួយសមាគមអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទពន្យល់ថាអាជ្ញាធរឃុំដែលចុះហត្ថលេខាផ្ទេរសិទ្ធិដីធ្លីនៅតំបន់ការពារគឺជាទង្វើល្មើសច្បាប់ពីព្រោះដីតំបន់ការពារក៏ដូចជាដីតំបន់អភិរក្សផ្សេងផ្សេងគឺមានព្រះរាជក្រឹត្យការឡាយព្រះហស្ថលេខាដល់ទៅដល់ព្រះមហាសត្វនោះចាពុំមាននរណាម្នាក់មានសិទ្ធិសញ្ញេជួនទៅនឹងព្រះរាជក្រឹត្យនោះទេបាទដែនចម្រុកសត្វព្រៃភ្នំថ្នោតភ្នំពកមានផ្ទៃដីទំហំជាង42,000ហិកតាស្ថិតនៅក្នុងស្រុកសង្គមថ្មីស្រុកគូលែនខេត្តព្រះវិហារនិងស្រុកជីក្រែងខេត្តសៀមរាបដែនអភិរក្សនេះបង្កើតឡើងក្នុងឆ្នាំ2017គ្រប់គ្រងដោយក្រសួងបរិស្ថានជាលោកអ្នកស្ដាប់ជាទីមេត្រីកម្ពុជានិងអូស្ត្រាលីប្រកាសដាក់ឲ្យដំណើរការកម្មវិធីភាពជាដៃគូមេគង្គអូស្ត្រាលីដែលគ្រោងចំណាយថវិកាសរុប$232 លានអូស្ត្រាលីឬស្មើជាង$168 លានអាមេរិកសម្រាប់រយៈពេល4ឆ្នាំចាកការប្រកាសដាក់ឲ្យដំណើរការកម្មវិធីនេះធ្វើឡើងក្នុងជំនួបរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុននិងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Payne កាលពីថ្ងៃទី9ខែវិច្ឆិកាកម្មវិធីភាពជាដៃគូមេគង្គអូស្ត្រាលីផ្ដល់ការគាំទ្រដល់ប្រទេសចំនួន5នៅក្នុងអនុតំបន់មេគង្គដើម្បីពង្រឹងការស្ដារសេដ្ឋកិច្ចឡើងវិញភាពធន់នៃបរិស្ថាននិងការកសាងធនធានមនុស្សជាពិសេសគឺផ្ដោតលើការយកចិត្តទុកដាក់នៃគម្លាតការអភិវឌ្ឍក្នុងបណ្ដាប្រទេសជាសមាជិករបស់សមាគមអាស៊ានចាសសម្រាប់ប្រទេសកម្ពុជាវិញគម្រោងកម្មវិធីនេះរួមមានស្វែងរកដំណោះស្រាយបញ្ហាទឹកទន្លេមេគង្គក្នុងការពង្រឹងការគ្រប់គ្រងធនធានទឹកដោយកែលម្អហេដ្ឋារចនាសម្ព័ន្ធធារាសាស្ត្រនិងផ្ដល់សន្តិសុខទឹកក្នុងលក្ខខណ្ឌអាកាសធាតុប្រែប្រួលចាគាំទ្រយុទ្ធសាស្ត្រនៃធម្មពលក៏កើតឡើងវិញដោយផ្ដល់អគិសនីដែលដោយធម្មពលព្រះអាទិត្យខ្នាតតូចសម្រាប់សហគមន៍នៅតាមជនបទដាច់ស្រយាលអភិវឌ្ឍកសិឧស្សាហកម្មលើវិស័យកែច្នៃម្ហូបអាហារអនុវត្តច្បាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់ដូចជាឱសថคล้ายๆនិងចំនួនឆោបមកជាដើមជាបន្ថែមពីនេះអូស្ត្រាលីនឹងផ្តល់អាហារូបករណ៍ប្រចាំឆ្នាំ10កន្លែងបន្ថែមសម្រាប់និស្សិតកម្ពុជាទៅសិក្សាផ្នែកគោលនយោបាយអតិភិបដូចជាផ្នែកវិនិយោគផលិតកម្មនិងការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធជាដើមចាំលោកលោកស្រីកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម FacebookYouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីស្រីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរ
ចាស៊ីសេរីនឹងបន្តខិតខំសັບផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចាសលោកអ្នកនាងជាទីមេត្រីប្រជាកសិករមួយចំនួននាំគ្នាបោះបង់មុខរបរធ្វើស្រែប្រាំងនៅឆ្នាំនេះចាសកសិករខ្លះបានកាត់បន្ថយការដាំដុះដំណាំនិងបន្លែដោយសារតែបញ្ហាតម្លៃជីថ្នាំសម្រាប់សត្វល្អិតនិងសាំងឡើងថ្លៃខ្លាំងចាសសង្គមស៊ីវិលជំរុញទៅក្រសួងជំនាញទប់ស្កាត់ការឡើងថ្លៃជីថ្នាំនិងសាំងដើម្បីជួយឲ្យប្រជាពលរដ្ឋមានទឹកចិត្តធ្វើស្រែនិងបង្កើនការដាំដុះឡើងវិញចានអ្នកស្រីខែសំណងរាជការពុស្ដាអំពីរឿងនេះកសិករស្ទើរគ្រប់ខេត្តកំពុងពិចារណាក្នុងការបោះបង់របរកសិកម្មនិងគិតរកវិធីចំណាក់ស្រុកវិញក្រោយពីដំឡៃជីថ្នាំកសិកម្មនិងប្រេងសាំងនៅឆ្នាំនេះឡើងថ្លៃខ្ពស់សឹងនឹង2ដងទៅនឹងដំឡៃឆ្នាំមុនទន្ទឹមនឹងគ្នានេះដំឡៃកសិផលវិញនៅតែទាបនិងគ្មានទីផ្សារលក់ចេញដដែលកសិករម្នាក់នៅព្រំដែនកម្ពុជាវៀតណាមក្នុងស្រុកអង្គរបុរីខេត្តតាកែវលោកផាន់មុនហៀងឲ្យដឹងថាកសិករពេញកម្លាំងបាននាំប្រពន្ធចំណាក់ស្រុកទៅរកការងារសំណង់ឬរោងចក្រនៅភ្នំពេញធ្វើអស់ហើយដោយទុកឲ្យកូនតូចៗនៅផ្ទះជាមួយជីដូនចំណែកកសិករវ័យជ្រេបន្តិចគឺដូចជាគ្រួសាររបស់លោកផាន់មុនហៀងជាដើមនោះនៅតែបន្តប្រថុយខ្ចីលុយធនាគារធ្វើស្រែបន្តទៀតព្រោះមិនដឹងថាទៅរកការងារអ្វីធ្វើបានក្រៅពីមុខរបរធ្វើស្រែនេះពួកខ្ញុំជាកសិករអញ្ចឹងហើយមានមុខរបរតាខាងធ្វើស្រែធ្វើចម្ការប៉ុណ្ណឹងកាលណាយើងទោះបីថាវាមានបញ្ហាជីសាំងអីឡើងថ្លៃអញ្ចឹងប៉ុន្តែនៅតែធ្វើដឹងវាដូចអត់ម្រើប៉ុន្តែមានពួកគេខ្លះគេទុកស្រែហ្នឹងចោលលុយខ្លះគាត់តែទីជួយគាត់ជឿធ្វើអញ្ចឹងគាត់ទៅធ្វើសំណង់នៅវិញអញ្ចឹងទៅរកការងារធ្វើនៅទីក្រុងអញ្ចឹងណាអូនលោកថាបញ្ហានេះកើតឡើងដោយសារតែតម្លៃជីដាក់ស្រែមួយបាវ50គីឡូក្រាមធ្លាប់តែតម្លៃ100,000រៀលតែឥឡូវនេះឡើងដល់ជាង130,000រៀលទៅហើយឯថ្នាំសម្រាប់សត្វល្អិតថ្នាំសម្រាប់ស្មៅនៅក្នុងស្រែដែលមានបរិមាណ1ដបចំណុះ1លីត្រឡើងពីក្រោម10,000រៀលដល់ជាង10,000រៀលដែរការឡើងថ្លៃជីថ្នាំកសិកម្មនិងប្រេងសាំងនេះក៏បណ្ដាលឲ្យប៉ះពាល់ដល់ក្រុមកសិករខាងដាំបន្លែផងដែរកសិករដាំបន្លែនៅម្ដុំស្រុកស្អាងនិងស្រុកកោះធំខេត្តកណ្ដាលក៏កំពុងពិចារណាផ្អាកមុខរបរនេះដែរដោយសារតែចំណាយថ្លៃដើមច្រើនជាងមុនឯតម្លៃកសិផលធ្លាក់ថ្លៃកសិករដាំសាឡាត់និងបន្លែបង្ការផ្សេងផ្សេងទៀតនោះនៅក្នុងឃុំទឹកវលស្រុកស្អាងឲ្យដឹងថាតម្លៃជីថ្នាំនិងប្រេងសាំងពិតជាឡើងថ្លៃហួសសមត្ថភាពកសិករមែនលោកព្រួយបារម្ភថាបើថ្លៃដើមទាំងអស់នេះនៅតែមិនព្រមធ្លាក់ថ្លៃវិញទេកសិករកាន់តែច្រើននឹងបង្ខំចិត្តកាត់បន្ថយការដាំដុះឬឈានទៅដល់ផ្អាកដាំមួយរយៈសិនយោមទៅនៅស្រុកនេះដូចថាវាតោវាអីក៏ដូចប្រជាជនដូចថាគាត់ចេះធ្វើតិចតួចអញ្ចឹងណាគាត់ថាថយដៃជាងមុនតែពីមុនធ្លាប់ធ្វើច្រើនអញ្ចឹងទៅដល់ពេលវាថ្លៃអញ្ចឹងទៅគេធ្វើបន្ថយធ្វើថយផ្ទៃដីធ្វើអីអញ្ចឹងកសិករដាំបន្លែនៅម្ដុំស្រុកស្អាងនិងស្រុកកោះធំនិយមប្រើប្រាស់ជីកសិកម្មនឹងថ្នាំសម្រាប់សត្វល្អិតដែលផលិតនាំចូលពីប្រទេសថៃតែយ៉ាងណាលោកយូលិញប្រាប់ថាទាំងជីវៀតណាមនិងជីថៃឡើងថ្លៃប្រហាក់ប្រហែលគ្នាហើយតម្លៃជីនិងថ្នាំកសិកម្មនេះទើបឡើងថ្លៃនៅប៉ុន្មានខែចុងក្រោយនេះគឺស្របាល់គ្នាទៅនឹងការឡើងថ្លៃប្រេងសាំងដែរទន្ទឹមនឹងនេះតម្លៃបន្លែក៏ចាប់ផ្ដើមធ្លាក់ថ្លៃខ្លាំងទៀតហើយកសិករយូលិញប្រាប់ថាបន្លែគ្រប់មុខសុទ្ធតែធ្លាក់ថ្លៃរួមទាំងសាឡាត់បានធ្លាក់ថ្លៃដល់1គីឡូក្រាមតម្លៃ1000រៀលទៀតហើយកសិកររូបនេះមិនរំពឹងថាអាជ្ញាធរអាចដោះស្រាយបញ្ហានេះបានទេព្រោះការធ្លាក់ថ្លៃនេះកើតឡើងคล้ายទៅជារឿងធម្មតារបស់កសិករទៅហើយលោកបន្តថាកសិករណាដែលអស់លទ្ធភាពដាំដុះមែនទែនមានតែជំរើសចំណាក់ស្រុកឯកសិករនៅមានលទ្ធភាពខ្ចីលុយគេបន្តអាចប្រថុយដាំដុះទៀតព្រោះមិនចង់ចំណាក់ស្រុកកសិករមួយចំនួននៅខេត្តបាត់ដំបងវិញត្រូវជួបបញ្ហាស្ទួនលើនេះទៅទៀតព្រោះថាតំបន់ខ្លះនឹងមិនអាចធ្វើស្រែប្រាំងបានម្ដងទៀតនៅក្នុងឆ្នាំនេះព្រោះតែបញ្ហាទឹកកសិករម្នាក់នៅស្រុកបាណន់ខេត្តបាត់ដំបងលោកជឿនបញ្ញាឲ្យដឹងថាក្រោយពេលទឹកជំនន់ស្រកទៅវិញទំនប់នឹងអាងស្តុកទឹកមួយចំនួនបានប្រេះស្រាំហើយឡើងមានសមត្ថភាពស្តុកទឹកទុកបង្ហូរធ្វើស្រែប្រាំងបានលោកថាអាញាធរត្រូវការពេលវេលាដើម្បីជួសជុលដូច្នេះកសិករមិនអាចរកទឹកមកស្រោចស្រពស្រែប្រាំងបានទេនៅក្នុងឆ្នាំនេះលោកបន្តទៀតថាក្រោយទទួលបានដំណឹងនេះហើយកសិករជាច្រើនបានសម្រេចចិត្តថាមិនប្រថុយធ្វើស្រែប្រាំងទៀតទេព្រោះពួកគាត់ខាតធ្ងន់ម្ដងហើយដោយសារតែទឹកជំនន់លិចស្រូវបណ្ដាលឲ្យរលួយស្រូវខូចអស់
លោកជឿនបញ្ញាបន្តថាបច្ចុប្បន្នអ្នកភូមិមួយចំនួនកំពុងរកវិធីឡើងទៅធ្វើការនៅប្រទេសថៃព្រោះថាម្នាក់ៗសុទ្ធតែនៅផ្ទះក្នុងស្ថានភាពគ្មានការងារធ្វើត្រូវពូជពីគេហ្នឹងគឺស្រៅប្រាំងហ្នឹងយើងមិនចេះធ្វើពូជឈ្មោះតសានក៏អូបឈ្មោះតស្អីស្អីសានពីដោឈ្មោះសង្ហាឈ្មោះអីមែនប៉ុន្តែពូជពីគេអញ្ចឹងវាមានរោគរោគការទិញថ្នាំថ្នាំមមៀកថ្នាំកុំឲ្យខ្ចងស៊ីហើយស៊ីក៏ថ្លៃដល់បានសិទ្ធិផលត្រូវមកតម្លៃមកវាថាជុំវិញបញ្ហានេះវត្ថុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកស្រីវុទ្ធីបានទេនៅថ្ងៃទី10ខែវិច្ឆិកាតែយ៉ាងណារបាយការណ៍របស់ក្រសួងកសិកម្មបង្ហាញថាកាលពីឆ្នាំ2020កម្ពុជាបាននាំចូលជីកសិកម្មជាង100,000តោននិងនាំចូលថ្នាំកសិកម្មជាង1លានតោនសង្គមស៊ីវិលហៅការឡើងថ្លៃជីថ្នាំកសិកម្មនិងប្រេងសាំងថាជាបន្ទុកបន្ថែមទៀតរបស់កសិករដែលត្រូវរ៉ាប់រងខណៈដែលពួកគាត់ត្រូវប្រឈមនឹងបញ្ហាគ្មានទីផ្សារលក់កសិផលហើយនោះប្រធានសមាគមកសិករដើម្បីអភិវឌ្ឍជីវភាពលោកសុមម៉ាណែតយល់ថាមានតែជំរើសមួយគត់ដែលអាចជួយកសិករបានគឺអាជ្ញាធររដ្ឋត្រូវតែធ្វើយ៉ាងណារកវិធីទប់ស្កាត់តម្លៃជីថ្លៃថ្នាំកសិកម្មនិងប្រេងសាំងឲ្យនៅថ្លៃទាបដូចរាល់ឆ្នាំវិញលោកសុមណែតប្រួយបារម្ភថាប្រសិនបរដ្ឋាភិបាលមិនអាចជួយកាត់បន្ថយថ្លៃដើមបានទេកសិករនឹងអាចលក់ស្រែចម្ការចោលឬលក់ដីផ្ទះដើម្បីដោះបំណុលហើយក្រោយការលក់ផ្ទះពួកគាត់នឹងត្រូវនាំគ្នាចំណាក់ស្រុករកការងារធ្វើនៅទីក្រុងឬចំណាក់ស្រុកទៅក្រៅប្រទេសរដ្ឋាភិបាលក៏មានការលើកទឹកចិត្តអីចឹងដូចជាក្រសួងកសិកម្មគាត់អត់លើកទឹកចិត្តឲ្យកសិករក្នុងការដាំដុះអញ្ចឹងដូចជាហេតុធ្វើគាត់បោះបង់ការដាំដុះហើយធ្វើឲ្យប៉ះបលែសម្រាប់គ្រួសារប្រជាជនយើងក្នុងស្រុកបើខំចិត្តត្រូវតែយើងទៅយកបលែពីគេមកប្រទេសជិតខាងមកដើម្បីយកគងឲ្យប្រជាជនយើងគ្រប់គ្រាន់សង្គមស៊ីវិលសង្កេតឃើញថាចាប់តាំងពីឆ្នាំ2020មកកសិករបានធ្លាក់ឬឈានទៅដល់ការបាត់បង់ថ្លៃដើមទាំងស្រុងដោយសារការលក់កសិផលក្នុងតម្លៃទាបក្នុងស្ថានភាពកម្ពុជាបាត់ខ្ទប់ដើម្បីបង្ការការឆ្លងរាលដាលជំងឺ COVID-19 ទន្ទឹមនឹងគ្នានេះរដ្ឋាភិបាលក៏មិនបានដាក់ចេញគោលនយោបាយថ្នាក់ជាតិដើម្បីគាំទ្រដល់វិស័យកសិកម្មដែរចា៎នេះខ្ញុំខែសុនងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonនីតិសុខភាពចាលោកនាងជាទីមេត្រីក្នុងអំឡុងពេលជាង1ឆ្នាំនៃការឆ្លងរាលដាលសកលនៃជំងឺ COVID-19 ក្រុមគ្រូពេទ្យជំនាញវេជ្ជសាស្ត្រតម្រូវឲ្យបរិវត្តទូទៅរក្សាអនាម័យបានខ្ជាប់ខ្ជួនរួមមានពាក់ម៉ាស់គម្លាតសង្គមនិងលាងដៃញឹកញាប់ជាដើមដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ចាត់ទន្ទឹមការអនុវត្តអនាម័យល្អនេះដែរជំងឺគ្រុនផ្ដាសាយធំតាមរដូវក៏បានកាត់បន្ថយយ៉ាងគំហុកហើយមិនដែលមានពីមុនមកទេនៅប្រទេសកម្ពុជានិងនៅសហរដ្ឋអាមេរិកតើប្រជាពលរដ្ឋគ្រប់គ្នាគួរបន្តអនុវត្តអនាម័យល្អបែបនេះដើម្បីទប់ស្កាត់ការឆ្លងជំងឺគ្រុនផ្ដាសាយធំតាមរដូវដែរឬទេចានទៅក្នុងនេតិសុខភាពប្រចាំសប្តាហ៍នេះនឹងខ្ញុំសូមរៀបការជូនពុស្ដាអំពីរឿងនេះដូចតទៅជំងឺគ្រុនផ្ដាសាយតាមរដូវនិងជំងឺ COVID-19 គឺជាជំងឺឆ្លងផ្លូវដង្ហើមបណ្ដាលមកពីវីរុសឬមេរោគខុសគ្នាជំងឺគ្រុនផ្ដាសាយតាមរដូវបង្កឡើងដោយវីរុសឈ្មោះ influenza A ឬ B ដែលបណ្ដាលឲ្យអ្នកជំងឺក្តៅខ្លួនក្អកឈឺកហៀសំបោរតឹងច្រមុះឈឺក្បាលឈឺខ្លួនប្រាណនិងអស់កម្លាំងជាដើមហើយដែលរោគសញ្ញាទាំងនោះស្រដៀងគ្នាទៅនឹងរោគសញ្ញានៃមេរោគឬវីរុស SARS-CoV-2 ដែលនាំឲ្យកើតជំងឺ COVID-19 នោះដែរជាជំងឺគ្រុនផ្ដាសាយតាមរដូវអាចចម្លងមេរោគឬវីរុសពីអ្នកជំងឺទៅមនុស្សម្នាក់ទៀតត្រដាងគ្នាទៅនឹងអ្នកដែលកើតជំងឺ COVID-19 ដែរទាំងជំងឺផ្ដាសាយនិងជំងឺ COVID-19 អាចចម្លងយ៉ាងឆាប់រហ័សតាមរយៈដំណក់ទឹកតូចៗដែលចេញពីច្រមុះឬមាត់របស់អ្នកជំងឺនៅពេលដែលក្អកឬកណ្ដាស់និងប៉ះពាល់ដោយផ្ទាល់ឬប្រយោលជាមួយអ្នកជំងឺតាមរយៈការប្រើប្រាស់វត្ថុរួមគ្នានិងការប៉ះពាល់លើផ្ទៃឬក៏កន្លែងដែលលាយឡំជាមួយនឹងដំណក់ទឹកតូចៗរួចក៏ប៉ះភ្នែកច្រមុះឬមាត់ហើយនឹងបន្តឆ្លងចូលទៅដល់សួតចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់វិទ្យុអស៊ីសេរីថាពលរដ្ឋភាគច្រើនយល់ដឹងព
ីអត្ថប្រយោជន៍នៃការចាក់វ៉ាក់សាំងបង្ការជំងឺផ្ដាសាយមុនពេលដែលកម្ពុជាបានចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ទៅទៀតលោកបន្តថាចាប់តាំងពីការអនុវត្តអនាម័យល្អដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 មកអត្រាអ្នកឆ្លងជំងឺគ្រុនផ្ដាសាយតាមរដូវមានការធ្លាក់ចុះយ៉ាងខ្លាំងនៅខ្មែរវាខោច្រើនអត់ទៅពេញមានអ្នកជំងឺប្រាសាយធំច្រើនទេទីមួយយើងបរិបទយើងមុននឹងមានចាក់សាំងកូវីដហ្នឹងក៏ពួកគាត់សម្រុកនៅក្នុងចាក់វ៉ាក់សាំងប្រាសាយធំពីព្រោះថាអ្នកដែលគាត់មានប្រាសាយធំគាត់មាននឹងការឆ្លងវីរុសកូវីដមួយទៀតទីច្រើនគាត់ក៏យល់អត់ឡើយហ្នឹងអញ្ចឹងគាត់នៅក្នុងចាក់វ៉ាក់សាំងប្រាសាយធំច្រើនអញ្ចឹងអាហ្នឹងវាការពារមួយហើយមួយទៀតពួកគាត់អនាម័យក៏ការពារកូវីដហ្នឹងពាក់ម៉ាស់លាងដៃនៅកុលអញ្ចឹងអាហ្នឹងក៏ដូចជាការពារមានប្រាសាយធំនឹងមួយទៀតដែរអញ្ចឹងគឺជំងឺប្រាសាយធំនោះគឺថយច្រើនអត់សូវមានទេចាននៅប្រទេសកម្ពុជាមិនមានស្ថិតិច្បាស់លាស់នៃអ្នកកើតជំងឺគ្រុនផ្ដាសាយធំតាមរដូវកាលពីអំឡុងឆ្នាំ2020កន្លងមកនេះទេជំងឺគ្រុនផ្ដាសាយតាមរដូវច្រើនកើតក្នុងអំឡុងពេលរដូវត្រជាក់គឺចាប់ពីខែតុលាដល់ខែឧសភារៀងរាល់ឆ្នាំហើយជាធម្មតាកើតនឹងឆ្លងច្រើនបំផុតគឺនៅចន្លោះពីខែធ្នូដល់ខែកុម្ភៈក៏ប៉ុន្តែជំងឺ COVID-19 គឺឆ្លងគ្រប់រដូវហើយរហូតមកដល់ពេលនេះនៅមិនទាន់បានបាត់ទាំងស្រុងនៅឡើយទេគ្រាន់តែអត្រាអ្នកឆ្លងនិងចំនួនអ្នកស្លាប់បានធ្លាក់ចុះជាខ្លាំងក្រោយពីមានយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ស្ថិតិមជ្ឈមណ្ឌលបង្ការជំងឺឆ្លងនៅសហរដ្ឋអាមេរិកបង្ហាញថាអ្នកកើតជំងឺគ្រុនផ្ដាសាយតាមរដូវក្នុងអំឡុងឆ្នាំ2020-2021មានចំនួន2038ករណីបណ្ដាលឲ្យអ្នកជំងឺ700នាក់បានស្លាប់ហើយបើធៀបកាលពីអំឡុងឆ្នាំ2019-2020គឺមានអ្នកកើតចំនួនប្រមាណ38លាននាក់និងបណ្ដាលឲ្យស្លាប់ជាង 22,000 នាក់ជាគ្រូពេទ្យជំនាញឯកទេសទូទៅលោកវិជ្ជបណ្ឌិតហៀងរតនាលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនាំគ្នាទៅចាក់វ៉ាក់សាំងបង្ការជំងឺគ្រុនផ្ដាសាយបើទោះបីជាបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 គ្រប់ដូសក៏ហើយក្តីលោកថាតាមមន្ត្រីពេទ្យរដ្ឋនានាពុំមានផ្ដល់វ៉ាក់សាំងសម្រាប់កុមារឬក៏មនុស្សចាស់ដែលឥតគិតថ្លៃនោះទេប៉ុន្តែបរដ្ឋអាចទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺផ្ដាសាយនៅតាមគ្លីនិកឯកជនដែលមានតម្លៃសមរម្យនិងផ្ដល់អត្ថប្រយោជន៍បានច្រើនដល់សុខភាពបាទជំងឺផ្ដាសាយធំហ្នឹងវាអាចក៏ផលប៉ះពាល់ដែរនិយាយទៅកូនក្មេងហ្នឹងអាចរលាកសួតធ្ងន់ធ្ងរអាចរលាកខួរក្បាលអីទៀតអញ្ចឹងបើយើងយល់ល្អវាអាចចាក់ទៅចាក់ជារៀងរាល់ឆ្នាំពីទូទៅមួយឆ្នាំចាក់ម្ដងទេបាទក្មេងគេចាក់ពី6ខែឡើងទៅប៉ុន្តែពី6ខែដល់9ឆ្នាំក៏អត់ដែរចាក់ទៅគេលើកដំបូងតែចាក់ពីរដងហើយកម្រងពេលចាក់ម្ដងម្ដងនេះយើងអាចការពារបានចន្លោះ8ខែទៅ1ឆ្នាំហើយយើងឃើញថាតម្លៃវាចន្លោះពី15ទៅ25 30ហ្នឹងយើងឃើញថាវាការពារយើងដែរអញ្ចឹងយើងយល់ល្អយើងគួរចាក់ទៅហើយយើងបន្តរក្សាអនាម័យពាក់ម៉ាស់លាងដៃនៅកន្លែងទៅគឺវាអាចការពារយើងដែរហើយប្រាសាទធំហ្នឹងជាវិជ្ជបណ្ឌិតរូបនេះឲ្យដឹងដែរថាមនុស្សភាគច្រើនជាសះស្បើយពីជំងឺផ្ដាសាយធំក្នុងអំឡុងពេលពី7ទៅ10ថ្ងៃហើយអ្នកដែលមានហានិភ័យខ្ពស់នៃជំងឺគ្រុនផ្ដាសាយធំតាមរដូវរួមមានទារកមនុស្សវ័យចាស់ស្ត្រីមានផ្ទៃពោះនិងអ្នកដែលមានជំងឺរ៉ាំរ៉ៃដូចជាជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺសួតអ្នកកើតជំងឺអេដស៍ជាដើមចាស់ចំណាយគ្រូពេទ្យជំនាញផ្នែកជំងឺទូទៅខ្មែរអាមេរិកលោកវិជ្ជបណ្ឌិតសៀងសេងមានប្រសាសន៍ពីរដ្ឋកាលីហ្វ័រញ៉ាថាក្រុមគ្រូពេទ្យជំនាញមានក្តីបារម្ភថារដូវកាលនៃការឆ្លងផ្ដាសាយធំនៅឆ្នាំនេះអាចកើនឡើងច្រើនវិញដោយសារតែមានបរិវត្តខ្លះមិនចង់ពាក់ម៉ាស់និងធ្វើកម្លៀតសង្គមនៅពេលដែលចេញទៅក្រៅផ្ទះបបហេតដែលបណ្ដាលឲ្យរែងផ្ដាសាយធំចុះក្រោមជាខ្លាំងជាពិសេសពីឆ្នាំទៅសង្កត់គ្មានអាណាកើតភ្លូសោះពីឆ្នាំទៅពីព្រោះមកពីយើងពាក់ម៉ាស់ហើយនឹងយើងរក្សាកម្រិតពីគ្នាត្រឹមត្រូវមែនទែនកាលជំនាន់ហ្នឹងប៉ុន្តែឥឡូវនេះដល់ពេលវាយូរពេកហើយភាគច្រើនអ្នកនៅអាមេរិកធុញទ្រាន់ពាក់ម៉ាស់យូរពេកហើយខឹងជូនកាក៏ចង់ឲ្យមានសេរីភាពក្នុងការដោះម៉ាស់ដល់អញ្ចឹងហើយទាំងខ្ញុំទាំងអ្នកវិទ្យាសាស្ត្រអធិបតីមានជំនឿថាឆ្នាំនេះភ្លូកាន់តែច្រើនជាងឆ្នាំទៅបាទចាទាំងគ្រូពេទ្យជំនាញនៅកម្ពុជានិងនៅសហរដ្ឋអាមេរិកផ្ដល់យោបល់ដូចគ្នាថាវិធីដ៏ល្អបំផុតដើម្បីទប់ស្កាត់ការឆ្លងជំងឺគ្រុនផ្ដាសាយធំតាមរដូវនិងជំងឺ COVID-19 គឺប្រជាពលរដ្ឋគ្រប់រូប
ត្រូវតែចាក់វ៉ាក់សាំងបង្ការនិងរក្សាអនាម័យឲ្យបានល្អខ្ជាប់ខ្ជួនក្នុងនោះរួមមានពាក់ម៉ាស់គម្លាតសង្គមលាងដៃនិងសាប៊ូឲ្យបានញឹកញាប់ហើយប្រសិនបើក្អកឬកណ្ដាស់ត្រូវប្រើក្រដាសខ្ទប់មាត់ច្រមុះរួចបោះចោលភ្លាមឬក៏ប្រើកែងដៃខ្ទប់មាត់និងច្រមុះចាំបន្ថែមពីនេះអ្នកជំងឺត្រូវបរិភោគអាហារមានជីវជាតិទទួលទានទឹកឲ្យបានច្រើនគេងសម្រាកឲ្យបានគ្រប់គ្រាន់និងហាត់ប្រាណជាដើមចាំលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចានាងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលា